អង្គសម្ដែង កុំឲ្យមើលងាយប៉ុនថាតិចតួចនឹងមិនឲ្យផលនោះ ដូចទឹកស្រក់តក់តក់ពេញឆ្នាំងពេញក្អមអញ្ចឹង។ ហើយអ្នកប្រាជ្ញសន្សំប៉ុនណា អាពរតិធិរោបញ្ញសៈ ថោកាំងថោកាំងបេអាជាណាំង សំបីបន្តិចម្ដងបន្តិចម្ដង ធ្វើឲ្យប៉ុននឹងពេញទៅ អាពរតិបញ្ញានិបរិលោកាស្មឹងបតិដ្ឋាហោន្តបានិដាំង ព្រះអង្គម្ដែងប៉ុនទាំងឡាយជាទីពឹងណារបស់ពួកសត្វទៅក្នុងលោកខាងមុខណា។ មានញាតិមិត្តតាមបងប្អូនណាតាមទៅមើលថែអីចែកឋានទៅ ប៉ុន្តែដំណើរជីវិតហ្នឹងគឺយើងមិនកំព្រីកំព្រាអីទេ ឲ្យតែបានបន់ទៅជាមួយហ្នឹងឯង លាចាកលោកហ្នឹងទៅតាមធម្មតាធัว ប៉ុន្តែយើងមានបន់នៅជាឧបនិស្សយបច្ច័យនៃអរិយមគ្គជាលោកតរៈ នាំសម្បត្តិព្រះនិព្វានមកឲ្យអ្នកដែលបានសម្រេចអរិយមគ្គនឹងទៀត កាត់ផ្ដាច់នៅវត្តទុកទៅ សេចក្តីទុកហ្នឹងមិនបានកើតឡើង នឹងឯងជាសម្បត្តិព្រះនិព្វាន។